រាវក្រុមពូមែងពូនអូនណាបានអត់ទេមើលមើលមកដៃអូមកដៃហ្នឹងនោះនាងគ្នាកាន់កាន់មុំរួយអត់ហ្នឹងនោះសម្បូរដល់ពូមែងពូនតាមអូនេះអូនមិនចេះខ្ញុំបាទមើលមើលពីពូនខ្ញុំមកដែរនោះនោះគម្រោងអីគេបុកអំបិលអង្គអង្គក្រុមអំបិលម្ទេសអូផ្សាគុណណាផ្សាគុណណាអីអីដាក់ក្រូចនេះអូនេះនេះមួយអូក្បុកបាត់ហើយមែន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 បានគាត់ទៀតអឺបានកសាំងទៀតរឺដាក់វិញទៅរឺដាក់វិញបើអស់ហើយចុះលឿនលឿនរឺរឺខ្យល់អូនជួយរឺខ្យល់សិនគ្រុំអីសិនគូត្រៃសម្បូរហ្នឹងឯងត្រៃសម្បូរវាកលែងត្រៃទាំងក្ដុំ3 4 5រៀតទីនឹងជើងក៏បានណាបងប្អូនទឹករាករាកចេះសម្បូរបាក់ចុះមុតបងទេដាក់មជូរបងបានទេដាក់មជូរក្រូចនឹងជូរជូរទៅអង្គក្រុមឆ្នាំទៀតហើយឆាក់ដល់ក្រុមនេះហ្នឹងមែនតើខំនឹងជើងឡើអូនចាតែក្រាប់ឈើតែមិញសម្បូរមែនតើត្រេះណាច្រើនយ៉ាយយ៉ាយតែចាំទៅនេះនេះអូននេះនេះជើងជើងពូនេះមែនអត់នេះនោះហ่าធំហូនេះផុសឡើងនេះផុសឡើងចុះអូនកាយនឹងអូពេញមែនហើយនេះនេះកុំកុំតដូរយកដូរមកឆងឆងដៃឃើញនំដៃចុះឆងជួយសម្បូរមែនណាសម្បូរមែនសម្បែនមូនេះអូននេះអាកប់ដីរើសនេះនេះមែនអត់ពុកឯងបួនបឹកនេះធំធំឡមមែនតែទឹកអូនកាច់ទឹកតានេះមិនតណាវាទេចាណេតទេអាហ្នឹងវានំដីនឹងឯងការងារជើងទឹកនេះកំពុងទឹកនេះជួយទៅវិញប្រឡាក់កៅមកបាយដល់ទេមកបលាក់គូដៃបលាក់អូចាប់ដើមអូតើហ្នឹងមើលនឹងពេញអត់ហើយពេញនឹងបានណាបានណាហូបមិនអស់ទេហូបមិនក្រឹមទៅទៀតអត់អីម៉ែអីយ៉ៃយាយខាច់តិចអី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 ម៉ាម៉ាទៅហូបអត់បានអត់នឹងតែមេឃុំណាមើលអូរត់តែសិនរយអស់សិនអស់ជាតិទៀតពូនោះក្រោយខ្ញុំទៅវិញមុខហើយ
ងាប់ពេញបាត់នេះទៅលើគឺលើទៅនោះលើត្រង់អាកន្លែងនេះនោះស្អីដែរអូនណោះមួយលងអញ្ចេះផងមកទៅខំច្បាច់ទៅប៉ះបន្លាខ្វាកខ្វាកអូធន់ណាស់នោះពូរៀងជើងពូស៊ីកាពេកអឺប្លាក់អស់ហើយអូអវែងមើលនេះនោះវាពុងវាពុងចេញអានោះអំតអំហាយវាមើលនេះអូចឹងឡើងលើលើឡើងលើបាទក្រុមបាទនេះអលឿនអូបើថាគេទិញហ្នឹងនេះនោះយោប៉ាប្លានេះមួយទៀតអូអត់ធំនេះមួយទៀតអាធំធំនេះទៅពេញមកដល់ហៀរហើយអាយ៉ាទៅពុកអូធំធំមែនដល់នេះហ៎អានេះបានត្រួយរៀងទៅជាមួយកាប់ត្រួយនេះធំ3ទៅកាប់ច្រាមវាទៅកាប់ណាកាប់ទៅចោលសាប់ដាក់ព្រះទៀតអូខេហ៎បាត់ថងឲ្យថែមទៀតនេះដល់ក្លែងនេះបានយើងសម្រាប់អូនមួយថងមួយថងមួយនោះសជួយច្រើនទៅដល់អឺដាក់មិនអស់ទីបាត់ហើយនោះខ្លះថងមួយមកយកមកយកថងមកដាក់ទៀតកុំមកស្អាបបងថងមួយដាក់ទៅទីអាមិនទេអូនលើវិលលើថងសក់សិនលើដាក់ដាក់ទឹកចូលបញ្ញាបញ្ញាដាក់ទៀតអរិទ្ធនេះមិនត្រូវអស់ទេនេះនេះខ្ញុំគឺមិនមែនទេអូនកែកាមេរ៉ាទុកទៅអូនសំបូរជួយដាក់ខោមកអូឃើញស្នាមអូនវាកេះដាក់ឌុបកេះទៅក្រោមអ្ហ៎ទេវាកេះយូរហើយនេះប្រាទូចគេយកធំមកយកទៅមកបានទៀតហើយពីរណាថងនោះនេះអូននេះអីគេប្លាយហ្នឹងអីស្អប៉ះទៅប្លាទៅមកមានកំណត់កាត់ជីអីទៅហេយអីមិនឈឺនឹងថាធ្វើអីគេស្អប់ការជំនាញ
អូនណាក្រោយក៏បានណាមើលមិនពីដាក់នៅថងណាដាក់នៅថងអត់មែនដាក់នឹងធុងទេដាក់ថងបីបាត់ទៅដាក់នៅថ្មីបាត់អូនអូនខ្លួនទៅដាក់នោះនេះអូននេះនេះយូអញទៅមកហើយបាយអូនអើបី4ណអើយច្រើនណាបីផុតអំឡងនេះជាសម្រាអូហូបអស់ចាំខ្ញុំអមសេវាកម្មផ្ញើទៅអមរិកផ្ញើទៅកាណាដាផ្ញើទៅបារាំង75នេះអូនដាក់អត់គិតថ្លៃផ្ញើតាមទូរស័ព្ទបើចង់ស្រស់ស្រស់មកកន្លែងទៅមកចង់ស្រស់ស្រស់មកកន្លែងអូទូទៅមកជឿរៀងខ្ញុំបាត់ទៅមករៀងភ្លាមធ្វើភ្លាមអានឹងស្រស់មកអីស៊ីហ្មងធម្មជាតិហ្មងចុយអានេះនេះនេះឃើញតែរៀងបានមើប៉ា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 ឆាណាមកលើបងអង្គដៃចិត្តតិចមើនេះបាទពេញដៃអត់ហើយពេញដៃអត់នោះខ្ញុំសំងំមកដល់នោះយើងមិនយកទៅអត់មានទេតែហត់មកលើណានេះបងប្អូននេះអាយយបងណាមិនអូយ5គីឡូដល់នេះនេះនេះអាយយដួលទៀតណាអូននេះដល់នេះកំប៉ាស់វាដួលណានេះអូននេះអូអានេះដូចស្រួលហើយរត់ក៏បានដែរអឺស្អុយយើងស្អុយអើយស្អុយមែនហើយបានមក